ការស្ទង់មតិនៃបណ្ដាញទូរទស្សន៍សកលចិន CGTN បានបង្ហាញថាសេចក្តីព្រាងច្បាប់ស្ដីពីអាមេរិកផ្ដល់ជំនួយដល់អ៊ីស្រាអែលនិងចាក់សាំងលើភ្លើងនៃភាពរង្គោះរង្គើនៃពិភពលោកពេលថ្មីៗកន្លងទៅនេះលោក Biden ប្រធានាធិបតីអាមេរិកបានចុះហត្ថលេខាលើសេចក្តីព្រាងច្បាប់ស្ដីពីការផ្ដល់ជំនួយជាថវិកាចំនួន95ពលានដុល្លារអាមេរិកដល់អ៊ីស្រាអែលបណ្ដាញទូរទស្សន៍សកលចិនហៅកាត់ថា CGTN បានធ្វើការស្ទង់មតិមួយចំពោះអ្នកលេងអ៊ីនធឺណិតទូទាំងពិភពលោកបង្ហាញថាអ្នកផ្ដល់បទសម្ភាសន៍ចំនួន 70% ឬ89កណ្ដាលសញ្ញា 87% បានយល់ឃើញថាជំនួយរបស់អាមេរិកគឺផ្ដំចេញពីផលប្រយោជន៍ជាអតិបរមារបស់អាមេរិកដោយមិនអើពើដល់ផលប្រយោជន៍ជាក់ស្ដែងនៃការអភិវឌ្ឍយូរអង្វែងរបស់បណ្ដាប្រទេសទទួលជំនួយនោះទេអ្នកផ្ដល់បទសម្ភាសចំនួន 89 កណ្ដាលសញ្ញា 34% បានសម្គាល់ថាអាមេរិកបានផ្ដល់ជំនួយខាងយោធាដល់សមាភិកីនៃការប៉ះទង្គិចក្នុងតំបន់ជាច្រើនលើពិភពលោកដែលបានធ្វើឲ្យស្ថានភាពក្នុងតំបន់កាន់តែតឹងតែងសូមបញ្ជាក់ថាការស្ទង់មតិលើកនេះបានបង្ហោះតាមបណ្ដាញទំនាក់ទំនងសង្គមជាភាសាអង់គ្លេសភាសាអេស្ប៉ាញភាសាបារាំងភាសាអារ៉ាប់និងភាសារុស្ស៊ីនៃបណ្ដាញទូរទស្សន៍សកលចិន CGTN ក្នុងរយៈពេល24ម៉ោងមានអ្នកលេងអ៊ីនធឺណិតចំនួន 9,534 នាក់បានចូលរួមការបោះឆ្នោតនិងបញ្ចេញមតិ